តោះបងប្អូនតើមើលម៉ូតូស្គូពីមួយដែលវាដេអត់ឆេះសោះចាំមើលបងប្អូនតាមម៉ូតូនេះវាខូចអីបងប្អូនអាចទាយបានខូចម៉ូទ័រឬប៊ិចអញ្ចឹងសម្រាប់ខ្ញុំមានសិនស្កេនខ្ញុំត្រូវស្កេនវាសិនមិនមែនចេះធ្វើព្រាវទេធ្វើព្រាវក៏បានដែរតែគ្រាន់តែ view មកហើយដោះម៉ូតូគេខ្ទេចតែពិតខូចតែមួយកន្លែងសោះអញ្ចឹងម៉ូតូនេះអត់មានបញ្ហាអីទៅលើពាន់ភ្លើងវាទេចលនាឲ្យដំណើរការធម្មតាចង្វាក់បេះដូងលួតធម្មតាច្រឡំបងប្អូនជុំម៉ាស៊ីនវាទេអញ្ចឹងម៉ូតូនេះខ្ញុំដោះទៅមើលប៊ូស៊ីវាសិនព្រោះតែខ្ញុំវាសង្ស័យទៅលើប៊ូស៊ីនឹងតែម្ដងបងប្អូននឹងអត់ដឹងថាហេតុអ្វីបានជាខ្ញុំសង្ស័យទៅលើប៊ូស៊ីទី1នោះម៉ូទ័របូមសាំងវាគ្រប់គីឡូទី2ប៊ិចបាញ់សាំងធម្មតាទី3ខ្សៀមានភ្លើងនេះហើយគឺជាមូលហេតុដែលខ្ញុំសង្កត់ទៅលើប៊ូស៊ីនោះបងប្អូនអញ្ចឹងមើលទៅលើប៊ូស៊ីគឺវាចាស់ហើយប៊ូស៊ីនេះរាប់ម៉ឺនគីឡូហើយវាទប់ទល់ឲ្យរួចហើយនិយាយចំទៅគាត់ចេតរយតែម្ដងអញ្ចឹងហើយខ្ញុំនឹងធ្វើតេស្តឲ្យបងប្អូនមើលតែម្ដងបងប្អូនឃើញភ្លើងម៉ូប៊ីនអត់ភ្លើងវាវាយឡើងត្រេតតែម្ដងគឺតែភ្លើងខ្លាំងណាស់ហើយប៊ូស៊ីក៏ខ្លាំងដែរក៏ប៉ុន្តែវាខូចស្នូលពីខាងក្នុងទៅហើយគឺវាមិនឆេះទេអញ្ចឹងម៉ូតូនេះដូរតែប៊ូស៊ីមួយគ្រាប់ទៅគឺឆេះហើយចូលចំជាងខ្លះក៏អត់ដឹងក៏ដើរទៅដូរម៉ូទ័រដូរប៊ិចដូរ sensor អត់មើលប៊ូស៊ីសិនមានអីខាតតែពេលវេលាយើងហ្នឹងហើយម្ចាស់គេក៏លែងទុកចិត្តយើងទៀតអញ្ចឹងជាងគ្នាយើងត្រូវតែពង្រឹងសមត្ថភាពឲ្យបានខ្ពស់កុំស្ដាយលុយសម្រាប់គ្រឿងប្រើប្រាស់ដូចជាអូម៉ែតម៉ាស៊ីន scan នាឡិកាវាស់ម៉ូទ័របូមសាំងឧបករណ៍លាងប៊ិចទឹកថ្នាំលាង sensor ត្រូវតែមានទើបយើងជួសជុលចំគោលដៅតែម្ដងហើយម្ចាស់គេក៏មានទំនុកចិត្តមកលើយើងអញ្ចឹងទៅមើលការបញ្ឆេះទាំងអស់គ្នាបងប្អូនថាតើវាឆេះឬអត់អញ្ចឹងម៉ូតូនេះបានរួចរាល់ហើយបងប្អូនអស់តែប៊ូស៊ីមួយទេអត់មានអស់លុយច្រើនដូចគេថានោះទេបងប្អូនម៉ូតូអូតូនេះភាគច្រើនម្ចាស់ម៉ូតូគឺខ្លាចជាងតែម្ដងព្រោះអីចូលជាងម្ដងអស់មានក្រោមពី 100000 ទេអញ្ចឹងជាងគ្នាយើងត្រូវតែមានភាពស្មោះត្រង់ខូចប៊ូស៊ីដូរប៊ូស៊ីកុំដូរឲ្យវាផ្សេងសោះអរគុណច្រើន